Heading. Button. Okay, so Photos. អ្នកទាំងអស់គ្នាវិលមកជួបខ្ញុំបាន Double ទៀត tap ពី to channel open. វីដេអូ Actions channel ហ្នឹង available. ហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីរបៀបបិទសំឡេងនៅលើ iPhone មួយទៀតហើយប៉ុន្តែមុននឹងចូលនៅសាច់រឿងរបស់យើងអ្នកទាំងអស់គ្នាបើសិនជាបានចូលមកមើលថ្មីកុំភ្លេចជួយ subscribe ហើយចុចសញ្ញា កណ្ដឹងផងដើម្បីទទួលបានវីដេអូចំណេះដឹងឬក៏វីដេអូ game ឬក៏វីដេអូផ្សេងៗពីរូបខ្ញុំបាទហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងទៅកំណត់ឬក៏ទៅបិទនៅអាកន្លែងសំឡេងឆាតនេះទាំងអស់គ្នាឃើញអត់អ្នកទាំងអស់គ្នាគឺ reminders calculator សម្រាប់ today home page 2 of 4 photos គឺពិបាកក្នុង double tap to open actions available ចង់បង្ហាញទៅដល់អ្នកទាំងអស់គ្នាគឺតែបង្ហាញទៅដល់អ្នកទាំងអស់គ្នាតែម្ដងអូខេកុំឲ្យខាតពេលអ្នកទាំងអស់គ្នាយូរយើងចូលកន្លែង setting នេះមកយើងត្រូវចុច2ដង double អូខេយើងត្រូវយកម្រាមដៃ3បើតែខ្ញុំអត់មកទេដោយសារតែដៃខ្ញុំ3ញើសហើយបន្តមកទៀតយើងយកអូមកដល់កន្លែងនេះហើយយើងត្រូវយកកន្លែង general នេះមក general button select settings back button accessibility នេះមកយើងចុច2ដងដែរ select general back button បន្តមកទៀតគឺយើងត្រូវយកកន្លែង voice over on accessibility back button voice over on កន្លែងហ្នឹងចុច2ដងដែរ voice over off អូខេឥឡូវហើយគឺមានតែប៉ុណ្ណឹងអត់ពិបាកអីទេអ្នកទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាគឺអត់ពិបាកមែនឥឡូវគឺវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងសម្រាប់ចែកជូននៅថ្ងៃនេះហើយបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច subscribe ផងហើយចុចសញ្ញាកណ្ដឹងផងហើយចុច like ផងអ្នកទាំងអស់គ្នាអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ